សាគមប្រិមិត្តទាំងអស់គ្នាវិលជួបគ្នាសាជាថ្មីគណៈពេលនេះបងប្អូនអារម្មណ៍ប្រិមិត្តទាំងអស់គ្នាមកតាមដានពោលមានតកតងជាមួយនឹងចិនពិតជាខ្លាំងមែនមកស្រុកខ្មែរវិនិយោគលើគ្រប់វិស័យរួមទាំងវិស័យផ្លូវភេទក៏ចិនដាក់ទុនវិនិយោគដែរហ៊ានដើរផ្សព្វផ្សាយខិត្តប័ណ្ណពេញខេត្តកំពតហើយនឹងពោលមានទី2ជនជាតិចិនមួយក្រុមដើរហែក្បួនស្រែកលោឡាពេញផ្លូវផ្សព្វផ្សាយហាងកែសម្ផស្សហើយពលមានទាំងពីរនេះផងដែរខ្ញុំបាទដកស្រង់ចេញពីគេហទំព័រដំណឹងពលរដ្ឋបងប្អូនអរំប្រិមិត្តអស់គ្នាមកតាមដានពលមានលម្អិតតាក់ទងជាមួយនឹងរឿងរ៉ាវខាងលើនេះជាមួយនឹងខ្ញុំបាទទាំងអស់គ្នាភ្នំពេញមានករណីមួយកើតឡើងបែបចំអករិះគន់ថាជនជាតិចិនដែលចូលមករុស្ស៊ីនៅប្រទេសកម្ពុជាជាពិសេសនៅតាមបណ្ដាខេត្តមាត់សមុទ្រមួយចំនួនជនជាតិចិនបាននឹងកំពុងដាក់ទុនវិនិយោគស្ទើរតែគ្រប់វិស័យក្នុងនោះវិស័យសម្បីតែវិស័យផ្លូវភេទក៏ត្រូវជន់ជាតិចិនបង្កើតការបោះទុនវិនិយោគផងដែរដោយមិនគិតថានៅស្រុកខ្មែរគេមានការហាមឃាត់អ្វីនោះទេហើយសមត្ថកិច្ចនគរបាលកម្ពុជាយើងក៏មិនបណ្ដែតបណ្ដោយឲ្យក្រុមជន់ជាតិចិនទាំងនោះបើកការរកស៊ីខុសច្បាប់នៅស្រុកខ្មែរនោះដែរពោលគឺតែងតែស្រាវជ្រាវបង្ក្រាបជានិច្ចជាក់ស្ដែងកាលពីយប់ថ្ងៃទី19ខែសីហាឆ្នាំ2019សមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តកំពតបានធ្វើការស្រាវជ្រាវទៅបង្ក្រាបទីតាំងបម្រើសេវាផ្លូវភេទដែលមានសត្វតែជនជាតិចិននៅចំណុចក្នុងសង្កាត់ក្រាំងអំពិលក្រុងកំពតខេត្តកំពតដោយឃាត់ខ្លួនជនជាតិចិនចំនួន9នាក់ក្នុងនោះមានស្រីចំនួន5នាក់ផងដែរលោកអដាមសណៃតូម៉ៅច័ន្ទមេធរិតស្នងការនៃស្នងការរដ្ឋាភិបាលខេត្តកំពតបានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2019នេះថាប្រតិបត្តិការនៅយប់មិញនេះស្ថិតនៅក្រោមការសម្របសម្រួលព្រះពីព្រះរាជអាជ្ញារងលោកខាដាណាបើតាមលោកអដាមសណៃស្នងការប្រតិបត្តិការនេះកម្លាំងនគរបាលជំនាញរបស់លោកបានធ្វើការឃាត់ខ្លួនជនជាតិចិនចំនួន9នាក់ស្រី5នាក់និងវត្ថុតាងលិខិតផ្សព្វផ្សាយសម្រាប់សេវាបម្រើផ្លូវភេទព្រមទាំងស្រោមអនាម័យមួយចំនួនក្រោយឃាត់ខ្លួនជនសង្ស័យត្រូវបានបញ្ជូនទៅការិយាល័យជំនាញដើម្បីຈັດការបន្តតាមផ្លូវច្បាប់ជុំវិញនៅបញ្ហានេះមហាជនមើលឃើញថាជនជាតិចិនដែលចូលមករកស៊ីនៅក្នុងស្រុកខ្មែរនៅពេលនេះចង់រកស៊ីកិច្ចការអ្វីមួយបានព្យាយាមបិទបាំងធ្វើឲ្យមានការវឹកវរធ្វើឡើងតាមតែអំពើចិត្តមិនគោរពច្បាប់នៃប្រទេសកម្ពុជាឡើយជាក់ស្ដែងដោយករណីខាងលើជនជាតិចិនទាំងនោះបានដើរប្រកាសផ្សព្វផ្សាយពីការផ្ដល់សេវាផ្លូវភេទតាមរយៈបានផ្សព្វផ្សាយរបស់ពួកគេទាំងវើនឹងសកម្មភាពទុយពីច្បាប់នៅប្រទេសកម្ពុជាត្រូវបានសមត្ថកិច្ចអាជ្ញាធរបង្ក្រាបជាបន្តបន្ទាប់ដោយគ្មានការលើកលែងឲ្យសោះឡើយពលមានទី1នេះឈានដល់ទីបញ្ចប់ហើយបងប្អូនអរំប្រិមិត្តអស់គ្នាមកតាមដានពលមានទី2វិញម្ដងខេត្តព្រះសីហនុកាលពីព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2019មានជនជាតិចិនមួយក្រុមនាំគ្នាដង្ហែក្បួនស្រែកលោឡាផ្សព្វផ្សាយពាណិជ្ជកម្មបើកហាងកែសម្ផស្សតាមផ្លូវសាធារណៈផ្អើលពេញក្រុងព្រះសីហនុក្នុងសង្កាត់លេខ3ក្រុងព្រះសីហនុតែយ៉ាងណាកម្លាំងសមត្ថកិច្ចបានទប់ស្កាត់បំបែកទៅវិញសមត្ថកិច្ចមូលដ្ឋានបញ្ជាក់ដែលថាករណីសមត្ថកិច្ចបានចោះអន្តរាគមន៍ហាមឃាត់បញ្ជាឲ្យការផ្អាកដង្ហែក្បួននឹងបាននាំខ្លួនអ្នកទទួលខុសត្រូវទៅណែនាំធ្វើកិច្ចសន្យាព្រមទាំងតម្រូវឲ្យសុំច្បាប់ជាមុនក្នុងការបើកធ្វើអាជីវកម្មផ្សេងៗតាមច្បាប់មិនអាចធ្វើតាមចិត្តនិងនឹកឃើញរបស់ពួកគេនោះទេដើរស្រែកលោឡាតាមផ្លូវសាធារណៈបែបនេះព្រោះបង្កឲ្យមានភាពអនាធិបតេយ្យនិងបាត់បង់សណ្ដាប់ធ្នាប់សន្តិសុខសង្គមពលមាននេះឈានដល់ទីបញ្ចប់ហើយសូមអរគុណប្រិមិត្តទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា